ទៅជាស្រលណាសហើយសហើយពិតជាសមែនសស្មាតាំងពីដើមដៃរហូតដល់បាត់ដៃសមករលងណាក្រៅពីសហើយស្បែកមាត់ស្អាតទៀតផងត្រូវហើយត្រូវហើយនៅមានទៀតមើលខ្លួនអញទៅខុសគ្នាឆ្ងាយណាស់ពិតជាសមែនមិនគួរឲ្យជឿទេអាលៀបត្រង់ណាសត្រង់នោះមុខកសកកសដើមដៃកសភ្លៃកសសំបីតាកលែងបបាក់បំផុតដូចជាកែងដៃជង្គង់រាមជើងក៏អាចសបានដែរមិនគួរជឿបំផុតនោះគឺលេតកវ៉ៃលូសិនសំបីតាស្នាមកអាវស្នាមដៃអាវខ្សែអាវស្នាមនាឡិកាស្នាមជើងខោស្នាមស្បែកជើងជូតចេញទាំងអស់សក្នុងមួយរំពេចលេតកវ៉ៃលូសិនប្រសិទ្ធភាពទ្វេដងជាតិរ៉ែធ្វើឲ្យត្រជាក់បន្ថយការធ្វើចលនានៃជាតិខ្មៅធ្វើឲ្យស្បែកសភ្លាមភ្លាមប្រូតេអ៊ីនដង្កូវនាងបំបីក្នុងទឹកបើយកជាតិខ្មៅចេញជួយដល់លបឿននៃភាពសត្រង់នេះសត្រង់នេះក៏សនាងចោចសត្រង់ណាជាងគេអាគឺត្រង់នេះពេលអាវាកោច្រានក៏ទៅជាអញ្ចឹងអាទៅជាស្រលណាស់អូអូពិតជាសមែនបងស្រីខាងណេះខ្មៅមួយកំណាត់ឥឡូវនេះសាក់មើលលេតកោវ៉ៃលូសិនម្ដងមើលអាយទៅជាណាស់អេពិតមែនដូចដៃមនុស្សស្បែកសនៅខ្មៅអញ្ចឹងហាត់អីទៅអាចលាមុខបានទេអូស្បែកម៉ត់ណាស់ស្បែកឡើងសហើយមករលងទៀតសូមជ្រើសរើសយកលេតកោវ៉ៃលូសិនដែលល្បីល្បាញពីពេញពិភពអាស៊ីប្រើភ្លាមឃើញប្រសិទ្ធភាពភ្លាមសូមបិទស្នាមកអាវស្នាមដៃអាវខ្សែអាវខ្សែស្បែកជើងបណ្ដេញស្បែកអបរស្មីធ្វើឲ្យសស្មើពេញខ្លួនអ្នកគ្រាន់តែប្រើភ្លាមនឹងមានភាពភ្ញាក់ផ្អើលភ្លាមពេលគេងហាត់ថ្ងៃនឹងខ្លាចជាទីចាប់អារម្មណ៍ដាប់សាបញ្ចេញរាងដ៏ស្រស់ស្អាតសពេញតួខ្លួនឆ្លៀកអ្វីក៏ដូចជាតារាភាពយន្តដែរលេធ្វើឲ្យសពេញតួខ្លួនជ្រាបបានរហ័សធ្វើឲ្យសក្នុងពេលមួយរំពេចលេតកវ៉ៃលូសិនសពេញតួខ្លួនស្បែកសម៉ត់រលោងលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.ethimallcambodia.com បានផងដែរ ethimall យល់ចិត្តលោកអ្នកជាងគេ